ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំលេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទសិភភិក្នុងនៃសក្ដីស្រឡាញ់សក្ដីភ័យខ្លាចអារម្មណ៍មោមៅនិងសក្ដីសង្ឃឹម ព្រះគម្ពីរទន្ទុកដំកើងជំពូក1ខ1ដល់2មានពោលថាអ្នកណាដែលមិនដើរតាមដំបទមានរបស់មនុស្សអាក្រក់ក៏មិនឈរនៅក្នុងផ្លូវរបស់មនុស្ស ба បឬអង្គុយជាមួយពួកអ្នកមើងងាយគឺអ្នកនោះត្រេចអតែនឹងក្រិតវិន័យរបស់ព្រះយេហូវ៉ាហើយសេចក្ដីគិតអំពីក្រិតវិន័យរបស់ព្រះអង្គទាំងយប់ទាំងថ្ងៃព្រះគម្ពីរទន្ទុកដំកើងជំពូកទី1ខ1ដល់2ព្រះមេអ្នកស្ដាប់ចិត្តទីមេត្រីលោកវិលៀម글ាស្ទោន ដែលជានាយករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសបានមានប្រសាសន៍អំពីការកម្ពីទំតំកើងដែលជាព្រះគម្ពីសញ្ញាចាស់ថាទោះបីជាភាពអស្ចារ្យនៃអរិយធម៌ក្រិចផ្សំគ្នាទាំងអស់ក៏មិនអាចអស្ចារ្យជាងសិភៅដុលសម្ញនៅក្នុងការកម្ពីទំតំកើងនេះដែរគ្មានសិភៅណាមួយនៅក្នុងអសសិលពិភពលោកដែលល្អអស្ចារ្យដូចជាការកម្ពីទំតំកើងដែលមាន150ជំពូកហើយត្រូវបានចងក្រងជាសិភៅ5ក្បាលនេះដែរ ប៉ុន្តែមនុស្សជាច្រើនមិនធ្លាប់ដឹងអំពីសម្រាងអត្តបទរបស់កវីនិពន្ធដែលមានទាំងកំណាបប្រវត្តិសាស្ត្រព ிய រីនិងសេចក្តីទំនាយនៅក្នុងសិភើមួយក្បាលនេះឡើយពួកគេមិនធ្លាប់រកឃើញអារម្មណ៍ចម្រុះពណ៌ដែលមានចែងក្នុងការគម្ពីទំដំកາງនេះឡើយខ្ញុំកំពុងគិតអំពីស្រ្តីវ័យក្មេងមេអ្នកដែលខ្ញុំបានផ្ដាល់ពិគ្រោះជួញនាងពេលថ្មីថ្មីដោយសារតែនាងបានខ ocht ចិត្តចំពោះជីវិតអាពាហ៍ពិពាហ៍ដែលបាក់បែក ដើម្បីភៀមលើកទឹកចិត្តនាងខ្ញុំបានសូមឲ្យនាងអានសិភៅរាល់ថ្ងៃយ៉ាងហោចណាស់មួយចំពូកចេញពីកັນគម្ពីទំដំតំកើងនាងបានឆ្លើយថាអូអត់ទេខ្ញុំមិនធ្លាប់ឲ្យក៏មិនដដែលអានសិភៅនោះឡើយខ្ញុំបានសួរវិញថាតើអ្នកមិនប្រកាន់ទេឬបើខ្ញុំសួរអំពីហេតុផលនោះនាងបាននិយាយថាមិនអីទេព្រោះវាមិនអាចជួយដោះស្រាយបញ្ហារបស់ខ្ញុំដូចជាដាវីតឡើយដូច្នេះវាគ្មានប្រយោជន៍ឡើយសម្រាប់ខ្ញុំ ព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់នាងមិនបានយល់អំពីរូបភាពធំឡើយវាជាការជាអតិពលចិញ្ចិញពីអ្វីដែលកំពុងតែកើតឡើងចំពោះយើងដែលស្ដេចដាវីតនិងអ្នកនិពន្ធជនជាតិជប៉ុនផ្សេងទៀតបានពណ៌នារួមបញ្ចូលទាំងអារម្មណ៍នៃក្តីស្រឡាញ់ចិត្តស្អប់អារម្មណ៍ភ័យខ្លាចអារម្មណ៍មោមៅនិងសេចក្តីសង្ឃឹមសម្រាប់ការប្រោះលោះដែលអាចកើតឡើងតាមរយៈព្រះជាម្ចាស់ចូលអន្តរកម្មនៅក្នុងជីវិតរបស់យើងប៉ុណ្ណោះ តាមពតទៅស្ដេចដាវីតជាអ្នកនិពន្ធម្នាក់ក្នុងចំណោមអ្នកនិពន្ធជាច្រើនផ្សេងទៀតដែលមានអាយុកាលជិត1000ឆ្នាំគឺចាប់តាំងពីសម័យរបស់លោកម៉ូសេរហូតដល់សម័យកាលដែលប្រជារាជរបស់ប្រទេសជាម្ចាស់ជាប់ជាឆ្លើយសឹកនៅស្រុកបាប៊ីឡូនក្នុងឆ្នាំ586មុនគ្រិស្តសករាជទំនុកចំនួន73នៅក្នុងចំណោម150ទំនុកត្រូវបាននិពន្ធឡើងដោយស្ដេចដាវីត ចំណែកឯតំនុកផ្សេងទៀតដូចជាតំនុកភ្លេងរបស់ដាវីតត្រូវបាននិពន្ធឡើងដោយលោកអេសាបព្រះបាទសាឡូមូនបាននិពន្ធតំនុកមួយចំនួនរួមជាមួយអ្នកនិពន្ធផ្សេងទៀតដូចជាអេថាណយេឌូទិននិងអ្នកនិពន្ធគ្មានឈ្មោះ២នាក់ទៀតដែលផ្ដល់ដល់យើងនៅបទតំនុកមួយចំនួនដែលអ្នកខ្លះហៅថាជាបទតំនុកក្មេងកំប្រាចេញពីទេសនាអសរសាស្ត្រ ការគម្ពីរនេះគឺជាការចងក្រងនៃសិភើចំនួន5ក្បាលផ្សេងគ្នាដែលសិភើមួយក្បាលមួយក្បាលបានចប់ជាមួយការសរសើរដំកើងដល់ព្រះអម្ចាស់សិភើទី5ដែលចាប់ពីទំនុកដំកើងចម្ពោះ146ដល់ចម្ពោះទី150ត្រូវបានគេហៅថាជាទំនុកដំកើង哈ເລ लु យ៉ាហើយនៅក្នុងទំនុកនីមួយៗចាប់ផ្ដើមនឹងបញ្ចប់ជាមួយពាក្យហេប្រឺថា哈ເລ लु យ៉ាដែលមានន័យថាសរសើរដំកើងព្រះជាម្ចាស់ អលោកអ្នកដែលអានការគម្ពីរទំដំកើងនៅក្នុងភាសាមួយក្រៅពីភាសាហេប្រឺបានបាត់បង់នៅអត្ថន័យដ៏ស្រស់បំប្រុងចេញពីការគម្ពីរដ៏អស្ចារ្យទាំងនេះកំណាបនៅក្នុងភាសាអង់គ្លេសចេញវិនិច្ឆ័យការបដោតទៅលើច ong ជួនឬបត់កាបប៉ុន្តែកំណាបនៃបទទំដំកើងបដោតលើចង្វាក់និងគណនិតបែបប្រៀបធៀបឬក៏គណនិតបែបបំពេញគ្នាអ្វីដែលអស្ចារ្យបំផុតនោះ គឺជារបៀបដែលបតទំនុកទាំងនេះសំដែងចេញនូវអារម្មណ៍ជាច្រានប្រភេទខខគ្នាដូចជាការថ្វាយបង្គំការសរសើរដំកើងចំពោះព្រះដ៏ពញព្រះប្រជាស្ដានៅពេលដែលអ្នកនិពន្ធបតគម្ពីទំនុកដំកើសម្លឹងឃើញពីស្រីល្អនិងភៀបអចារ្យរបស់សតានិកោដែលត្រូវបាននិពន្ធដោយក្មេងក្វៀលជាមនៅលើកំពូលភ្នំនៃភូមិ Bethlehem រហូតដល់ការដាក់បណ្ដាសាដែលអ្នកនិពន្ធដាក់ទៅលើខ្មាំងសត្រូវរបស់គេ ដែលបង្ហាញថាអវ័យវ័យគ្រប់យ៉ាងដែលគាត់កំពុងទធសូមចេញមកពីព្រះហោះរបស់ព្រះជាម្ចាស់ដែលវិនិច្ឆ័យលឺដួងចិត្តដ៏ស្មោះត្រង់របស់គាត់បទទំនុកខ្លះតាក់ទងទៅនឹងកិច្ចការរាជវងដែលបរនីអំពីហេតុការនឹងកលៈទេសៈដែលកំពុងកើតឡើងនៅក្នុងព្រះដំណាក់របស់ស្ដេចជាមួយក្បួនរង្ហែដ៏អធិកអធមទំនុកខ្លះទៀតមានលក្ខណៈជាការថ្លែងទំនីនៅពេលដែលអ្នកនិពន្ធប្រមាលឃើញរូបភាពនៃទគវេទនីនឹងការសគល់របស់ព្រះមេស៊ី ឫព្រះគ្រិห์ហើយ1000ឆ្នាំក្រោយមកពាក្យទាំងនោះត្រូវបានកត់ត្រាទុកបើលោកអ្នកដូចជាសម្លាញ់ម្នាក់ដែលខ្ញុំបានពរណីខាងលើដែលគិតໄວ้មិនចង់ឲ្យអានសិភើដល់អចារ្យនេះនោះវាអាចស្ដែងឲ្យឃើញថាជីវិតខាងវិញ្ញាណរបស់អ្នកប្រកាសជានឹងមានធៀបសោះក៏ក្រហើយតាមរយៈការសិក្សាកម្មវិធីទំនុកដំណកើងលោកអ្នកនឹងទទួលបានកម្លាំងដើម្បីតទល់នឹងការល្បងលោនៃជីវិតរបស់អ្នកមិនខានសូមអរប្រគុណព្រះជាម្ចាស់ សម្រាប់បទកម្ពីទុំតំកើងដែលពុះពេញទៅដោយអត្តន័យនិងសក្តិព័រនីដ៏ច្បាស់លាស់អំពីជីវិតរបស់យើងនាពេលរសបថ្ងៃនេះសូមអគុណសូមព្រះប្រទៀនពូខកម្ពីយងសម្រាប់អានបន្ថែមនៅក្នុងព្រះកម្ពីទុំតំកើងជំពូកទី1ពីខទី1រហូតដល់ខទី6 អ mb ាញ់មាញ់នេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org